អូអាសង្តានេះណាពិតជាល្អរបស់គេមែនឈឺសន្លាក់សរសៃនិងលើសជាតិអាស៊ីតដាក់ទៅគឺជាដាច់ហ្មងបើមិនជឿសាកមើល ហាសង្តានេះគាត់ជួយបានបាទគាត់ជួយបានជួយសម្រួលសុខភាពខ្ញុំច្រើនមែនទែនហើយពេលដែលខ្ញុំប្រើដោយខ្លួនឯងផ្ទាល់នេះទើបខ្ញុំនឹកឃើញថាអូអញប្រើត្រូវអញ្ចឹងចែករំលែកហាសង្តានេះទៅកាន់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូន លោក សាក តាលោកយាយទាំងអស់គ្នាដែលមានបញ្ហាឈឺសន្លាក់សរសៃរ៉ាំរ៉ៃលើសជាតិអាស៊ីតដែលថាពិបាកខ្លាំងណាឈឺបោះដៃផុតចុកចង្កេះមានអារម្មណ៍ថាឈឺពិបាកងាកឆ្វេងងាកស្ដាំទៅពិបាកគេងមានអារម្មណ៍ថាក្តៅតាមម្រាមដៃម្រាមជើងកុហលកាហាយមានអារម្មណ៍ថាពិបាកហ្មងតតែឈឺអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាថាផលិតផលហាសង្តានេះគឺព្យាបាលចំគោលដៅឯកទេសព្យាបាលសន្លាក់សរសៃរ៉ាំរ៉ៃមិនថាតិចឆ្នាំយូរឆ្នាំទេលោកតាលោកយាយលេតតែ3ថ្ងៃទៅមួយសប្តាហ៍ខ្ញុំធានាថាបានផលធូរលឿនជាលឿនតែម្ដងចា៎ ពេលខ្ញុំលេបថ្នាំហ្នឹងទៅវាបានតែ3 4ថ្ងៃវាអាចជាបាត់ឈឺដៃឈឺជើងកញ្ញាំដៃកញ្ញាំជើងអស់ឈឺឆ្អឹងជាតិអាស៊ីតជាតិអីខ្ញុំបាត់អស់ហើយបាត់ឈឺអស់ហើយ ឈឺដៃឈឺជើងឈឺចង្កេះឈឺកពួនជើងអុយឈឺគ្រប់ប្រភេទពិបាកដល់ពេលខ្ញុំបានប្រើអាហារសង្តាទៅខ្ញុំបានដើរធ្វើការធម្មតាបានណា បាទជង្គង់នេះវាឈឺឈឺដើរអត់ស្រួលទេសន្លាក់សរសៃនេះគឺឈឺក្នុងសាច់តែម្ដងមិនមែនឈឺស្បែកទេគឺឈឺក្នុងសាច់សាច់ស្មារបស់ខ្ញុំនេះលើកមុនអីក៏អត់បានដែរតែដល់ពេលខ្ញុំបានប្រើហាសង្តានេះទៅគឺទទួលបានផលល្អតែម្ដង បើមិនជឿទេសាកល្បងជាមួយខ្ញុំបើមិនជាខ្ញុំសងលុយវិញ។